អស់ហើយឥឡូវនេះជួបជាមួយព្រះអង្គសុផលណាព្រះអង្គមានបទស្មូតមួយបទគឺព្រះធម៌រះហើយលើរីករាយសណ្ដាប់ទាំងអស់គ្នាហើយអរគុណច្រើនសម្រាប់ការសែណាជួយសែឲ្យព្រះអង្គមួយហើយព្រះអង្គទៅតែមានព្រះជន14ឆ្នាំអញ្ចឹងញាតិញោមទាំងអស់គ្នារីករាយសណ្ដាប់ទាំងអស់គ្នាតោះចាប់ផ្ដើមបងប្អូនព្រះតរណៃផ្លូវចាញ់ចាញ់ហើយរែងស្មៃទុកសែងព្រះសូរិយាញាញ់ចំលោកកៃក្រុមអញថ្មរួយផនអង្គកាអង្គវិជីព្រះតរញាយបំភ្លឺលងអើយជន់ដៃងុយងោក្របអង្គីប្រញាំក្រោមឡានហើយម្នីម្នីទុំទីរែងតជីវិតដំណំមកនំផ្លែនាងកំពនប្របៃជន់ធំត្រង់ត្រាំដាក់សាក់សាអាយកាន់តនណាអញវិជាហេតុនេះគួរកំបត់មកចិនណាមិនត្រូវប្រព្រឹត្តតែទុំខ្លួនមិនចាំភេទជាសិនណា